សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំបង្ហាញពីប្រយោគខ្លីៗដែលតាក់ទងជាមួយនឹងការណែនាំខ្លួន你好我叫小明你叫什么名字你好បានន័យថាសួស្តី我叫ខ្ញុំឈ្មោះឬក៏ខ្ញុំហៅថា小明ខាងនេះគឺជាឈ្មោះរបស់មនុស្សម្នាក់你叫បានន័យថាអ្នកឈ្មោះឬក៏អ្នកហៅអ្នកថាយ៉ាងម៉េចចឹងអ្នកទាំងគ្នា什么បានន័យថាអ្វី名字បានន័យថាឈ្មោះបើសិនជាយើងចង់ណែនាំខ្លួនយើងកែឈ្មោះកន្លែង小明នឹងគឺជាឈ្មោះយើងវិញ你好我叫小雨很高兴认识你你好苏斯代我叫ខ្ញុំឈ្មោះឬក៏ខ្ញុំហៅថា小雨នេះគឺជាឈ្មោះរបស់មនុស្សម្នាក់ហើយនឹងបានន័យថាណា高兴បានន័យថារីករាយ认识ស្គាល់នីអ្នកឃ្លាខាងក្រោយនេះក៏ដូចឃ្លាខាងមុខដែរកន្លែងសៅយូនឹងកន្លែងឈ្មោះនឹងយើងអាចដាក់ឈ្មោះយើងបានសម្រាប់ការណែនាំខ្លួន